អញ្ចឹងលោកអ្នកដែលកើតឆ្នាំលការាសីប្រចាំខែកញ្ញាខែ9ឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំរកាសូមលោកអ្នកខមមិនលេខសំណាងគឺលេខ388បាទលេខ388គឺជាលេខនាំលាភគឺជាលេខនាំសំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំរកាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាខមមិនលេខ388ទាំងអស់គ្នាណាបងប្អូនណាបាទលេខ388គឺជាលេខនាំលៀបលេខនាំសំណាងអញ្ចឹងបងប្អូនណាដែលមិនទាន់ខមមិនទេប្រញាប់ខមមិនទាំងអស់គ្នាខមមិនលេខ388 3ដងគឺជាលេខនាំលៀបនាំសំណាងណាបងប្អូនណាបាទហើយពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកដែលកើតនៅឆ្នាំរកាដើមខែបាទដើមខែគឺលោកអ្នកអត់សប្បាយចិត្តទេអ្នកដែលកើតឆ្នាំរកាហ្នឹងដើមខែ9ចូលមកដល់ជីវិតធ្លាប់តែរីករាយជីវិតធ្លាប់តែស្រស់ស្រាយវាប្រែមកជាលេងស្រស់ស្រាយវាប្រែមកលេងសប្បាយរីករាយវាទៅជាមានទុក្ខវាទៅជាមានភ័យវាត្រូវតែមានបញ្ហាកើតឡើងអញ្ចឹងអ្នកដែលកើតនៅឆ្នាំរកាដើមខែចូលមកដល់អត់សប្បាយចិត្តទេអត់សប្បាយចិត្តហ្នឹងមិនមែនមកពីអត់លុយទេមកពីគ្រួសារគ្រួសារហ្នឹងបែរថាអ្នកដែលនៅក្នុងក្រុមគ្រួសារហ្នឹងមិនឲ្យតម្លៃយើងអ្នកដែលនៅក្នុងក្រុមគ្រួសារហ្នឹងមិនផ្ដល់នូវការលើកទឹកចិត្តដល់យើងគឺតែងតែទម្លាក់កំហុសដាក់យើងទោះបីជាយើងខំប្រឹងលះបង់ទោះបីជាយើងខំប្រឹងជួយទោះបីជាយើងខំប្រឹងលះបង់ដល់ទៅកម្រិតណាក៏គេមើលមិនឃើញអំពីកិច្ចការដ៏ល្អរបស់យើងដែរណាអញ្ចឹងឆ្នាំលកាដើមខែចូលមកអត់សប្បាយចិត្តបាទអត់សប្បាយចិត្តដោយសារអីដោយសារអ្នកនៅជុំវិញខ្លួនមើលអត់ឃើញពីការលះបង់របស់យើងយើងខំលះបង់យើងខំជួយយកអាសាយើងខំស្អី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 គ្រប់យ៉ាងហើយប៉ុន្តែគេមើលអត់ឃើញអំពីគុណបំណាច់របស់យើងទេអញ្ចឹងអ្នកដែលកើតឆ្នាំលកាហ្នឹងគឺអត់សូវសប្បាយចិត្តប៉ុន្មានទេបងប្អូននៅដើមខែ9ចូលមកហ្នឹងដោយសារគ្រួសារអត់ឲ្យតម្លៃធ្វើការហត់ហើយគេជេរទៀតធ្វើការហត់ហើយគេបន្ទោសទៀតលះបង់ដើម្បីគេហើយគេមើលអត់ឃើញទៀតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំលកាហ្នឹងគឺត្រូវមានការប្រុងប្រយ័ត្នបាទហើយធ្វើចិត្តឲ្យសប្បាយរីករាយកុំកើតទុកច្រើនកុំភ័យច្រើនកុំព្រួយច្រើនណាបងប្អូនណាបាទកាលណាតែកើតទុកច្រើនភ័យច្រើនព្រួយច្រើនវាអត់មានបានផលប្រយោជន៍អីត្រឡប់មកវិញណាអ្នកដែលកើតឆ្នាំលកាហ្នឹងអញ្ចឹងអ្នកកើតឆ្នាំលកាដើមខែអត់សប្បាយចិត្តទេដើមខែអត់រីករាយទេដោយសារអីដោយសារតែអ្នកនៅជុំវិញខ្លួនហ្នឹងមិនផ្ដល់នៅយុត្តិធម៌ឲ្យយើងមិនផ្ដល់យុត្តិធម៌ឲ្យយើងហ្នឹងបានន័យថាម៉េចយើងខំជួយគាត់យើងខំយកអាសាគាត់យើងខំលះបង់នៅក្នុងក្រុមគ្រួសារប៉ុន្តែអត់បានលះបង់អីឲ្យយើងផងអញ្ចឹងវានឹងមិនល្អវានឹងមិនមានសេចក្តីសុខសម្រាប់យើងទេអញ្ចឹងយើងបាក់ចិត្តថាខំលះបង់ដើម្បីគេគេមើលអត់ឃើញអញ្ចឹងការលះបង់របស់យើងវាជា0ជា0ទៅហើយអញ្ចឹងបងប្អូនត្រូវមានការប្រុងប្រយ័ត្នណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំលកាដដែលពីថ្ងៃទី9បាទសូមទោសណាបងប្អូនណាសូមអធិស្ឋានបន្តិចបាទសូមកុំអើទៅណាណាខ្ញុំនឹងបន្តទូទាយនៅរាសីនេះជូនដល់បងប្អូនប្រសិទ្ធិបងប្អូនសូមតិចតាមតាមប្រូនតិចចាំតិចណាបងប្អូនបាទតាបងប្អូនណាមកទៅណាចាំមើលមើលគ្រូថាជុំនឹងទៅណាបាត់ហើយរត់ចោលហើយនៅមកវិញគ្រូថាជុំបាទខ្ញុំតិចខ្ញុំមកយកបាត់ជុំនេះតិចជុំដៃអត់មានណានេះចិត្តខ្លាយឡាយឡាយយូរគេរត់ចោលអស់នៅម្នាក់ឯងក្នុងសពអស់ហើយគ្រូថាជុំហើយ
បាទមិនបំសតទេដល់សល់កូនចៅ4500នាក់ដែរបាទតាហេឃើញទេមុនថាអូននៅឯណាមុនថាគេឆ្លើយថាអូននៅលើអូននៅឯណេះបងឡើងមកហើយជាងខ្ជុះអើយជួយបក់ច្រានរូបខ្ញុំទៅឲ្យបានជួបទៅស្រស់បំដូលស្នេហ៍កំរងឌួងចិត្តថិតក្រោមឌួងខែមានតែអូនទេជួយឲ្យបងរស់ហើយស្អីចឹងបត់គេចឹងណាបាទខ្ញុំខ្ញុំមិនជ្រៀងឲ្យស្ដាប់ទេប៉ុន្តែថ្ងៃថ្ងៃសិលជ្រៀងអត់កើតបាត់សិលកាន់សិល8បាទកាន់សិល8គេមិនឲ្យជ្រៀងគេមិនឲ្យអីទេបាយល្ងាចគេមិនឲ្យហូមបាទគ្រឿងអលង្ការគេមិនឲ្យពាក់ចឹងទៅក៏នេះទៅជ្រៀងកើតទេមិនជ្រៀងបានទេអញ្ចឹងតើបងប្អូនណាឆ្នាំលកាបាទឆ្នាំលកាដើមខែយើងអត់សប្បាយចិត្តទេដោយសារតែគ្រួសារយើងមិនឲ្យតម្លៃយើងយើងខំលះបង់ខំធ្វើការហត់ប៉ុន្តែគេមើលមិនឃើញមើលមិនឃើញយើងខំលះបង់យ៉ាងម៉េចក៏មើលមិនឃើញដែរហើយដល់ពេលអញ្ចឹងទៅគឺអត់សប្បាយចិត្តទេប៉ុន្តែសប្បាយមិនសប្បាយហីទៅកុំទៅខ្វល់រឿងគ្រួសារឯងបាទវាមានឆ្លោះវាមានត្រូវអីខ្លះចឹងទៅអន់ចិត្តមិនអន់ចិត្តអីអញ្ចឹងកុំទៅគិតចឹងអ្វីដែលយើងគិតនេះយើងគិតតែចូលមកដល់ថ្ងៃទី9បាទចូលមកដល់ថ្ងៃទី9ដល់ថ្ងៃទី13អ្នកដែលកើតឆ្នាំលកាហ្នឹងបាទគឺមានលៀបហូរចូលអ្នកដែលកើតឆ្នាំលកាហ្នឹងមានលៀបហូរចូលមានលៀបចូលហើយលៀបចូលហ្នឹងមិនថាមានលុយមានកាក់មានងៀសមានប្រាក់ហូរចូលចាយវាវិញហើយខ្វល់ទេអាណាមយល់ចិត្តយល់ចិត្តយើងកុំខ្វល់ខ្វល់ថាចូលដល់ថ្ងៃ9ដល់ថ្ងៃទី13ខែ9ហ្នឹងយើងមានលៀបមានជ័យហូរចូលបាទមានលៀបមានជ័យហូរចូលចឹងចាំមើលលៀបជ័យនឹងស្អីគេហូរចូលនឹងគឺមានលុយហូរចូលលុយនឹងហូរចូលតាមរយៈការលក់ដូរតាមរយៈការរកស៊ីតាមរយៈការធ្វើចំនួនជួញដូរអីចឹងណាបាទដើមខែបាក់ចិត្តគេឲ្យតម្លៃប៉ុន្តែពាក់កណ្ដាលខែពីថ្ងៃ9ដល់ថ្ងៃ13មានលៀបមានជ័យហូរចូលអញ្ចឹងអត់ខ្វល់ណាណាថាអីថាទៅយើងកុំខ្វល់យើងដឹងថាយើងចាំទទួលលៀបលៀបនោះបានមកពីណាគ្រូមហាជុំបានមកពីយើងរកស៊ីហ្នឹងវាមិនមែនសុកសុកវាមកណាយើងរកស៊ីអីវាបានហ្នឹងមកយើងធ្វើអីគឺវាបានលៀបហ្នឹងមកអញ្ចឹងយើងអត់មានបញ្ហាអីមួយដែលយើងលំបាកទេយើងអត់មានបញ្ហាអីមួយដែលយើងកើតទុកទេអញ្ចឹងពីថ្ងៃទី9ដល់ថ្ងៃទី13យើងដែលកើតនៅឆ្នាំឆ្នាំរកាហ្នឹងយើងមានលៀបចូលបាទហើយអ្នកដែលកើតឆ្នាំរកាហ្នឹងបានលៀបហើយកុំភ្លេចខ្លួនត្រូវថែរក្សាសុខភាពត្រូវធ្វើអីឲ្យប្រយ័ត្នប្រយែងផ្លូវចិត្តហ្នឹងក៏រក្សាដែរព្រោះឆ្នាំលកាមករយៈហ្នឹងចិត្តក្តៅណាចេះតែឆាប់ខឹងបាទចេះតែឆាប់ខឹងចេះតែមានបញ្ហាចូលមកអញ្ចឹងអ្នកដែលកើតឆ្នាំលកាហ្នឹងពីថ្ងៃទី21ដល់ថ្ងៃទី25គឺលោកអ្នកត្រូវថែរក្សាសុខភាពបន្តិចព្រោះលោកអ្នកអាចនឹងឈឺបាទពីថ្ងៃទី21ដល់ថ្ងៃទី25អ្នកកើតឆ្នាំលកាគឺត្រូវថែរក្សាសុខភាពហើយបើមិនថែរក្សាសុខភាពទេលោកអ្នកឈឺហើយបាទឈឺហើយមែនទេអញ្ចឹងលោកអ្នកថែរក្សាសុខភាពកុំឲ្យឈឺណាបងប្អូនណាអ្នកកើតឆ្នាំរកាដល់ពេលដែលលោកអ្នកកើតឆ្នាំរកាដដែលចុងខែគេថាស្នែចាស់រើឡើងបាទចុងខែណាចុងខែដាច់ខែ9ហ្នឹងចុងខែហ្នឹងគេថាជួបគូថ្មីបាទជួបគូថ្មីឆ្នាំរកាជួបគូថ្មីគូព្រេងដែលខ្ញុំគិតថាមិនព្រាត់ណាឥឡូវវាព្រាត់ព្រាត់ទាំងមេឃញញឹមធ្វើមកដឹកនឹងបានជួបគូសង្ឃឹមទោះបីខ្ញុំញញឹមក៏គ្មានន័យដែរណាអញ្ចឹងអ្នកកើតឆ្នាំលកាចុងខែហ្នឹងគឺជួបគូថ្មីបាទអ៊ំម៉ាថាយើងនឹងវាអត់គូទេឬមួយក៏យើងមានស្នេហាដែរប៉ុន្តែស្នេហាវាមិនដូចចិត្តគេមិនយកចិត្តទុក
ដាក់គេមិន take care គេមិនស្រឡាញ់គេមិនយកចិត្តទុកដាក់ដល់យើងណាអញ្ចឹងណាអញ្ចឹងគេមិនសូវខ្វល់មួយយើងអីហ្នឹងដល់ពេលបាទដល់ពេលវេលាដែលយើងជួបគូថ្មីហើយនៅចុងខែ5 9អញ្ចឹងអ្នកដែលមានគូហើយហាមភ្លើតភ្លើងហាមព្រើលចង់បានគូថ្មីបើអ្នកដែលនៅលាវណាឬមួយមានសង្សារសង្សារមិនយកចិត្តទុកដាក់បែកគ្នាទៅយើងយកសង្សារថ្មីអញ្ចឹងនៅក្នុងចុងខែ9នេះគឺយើងនឹងដល់គូថ្មីហើយអញ្ចឹងអ្នកដែលកើតឆ្នាំរកាគឺចាំអត់មើលចុងខែនោះវាដល់គូថ្មីមានដែរឬទេបាទចម្លើយឆ្លើយថាដល់ហើយបាទគូថ្មីនឹងបាទអញ្ចឹងសូមជូនពរណាឲ្យគូថ្មីល្អជាងគូចាស់ហើយបើបានយកអ្នកថ្មីឲ្យល្អជាងអ្នកចាស់ហើយបើយកអ្នកចាស់អំជាងអ្នកបើយកអ្នកថ្មីអំជាងអ្នកចាស់ទៅដែរកុំយកណាបាទជ្រុលទៅដូរម៉ូតឯងដូរពី015ឡើង018ណាមិនមែនដូរពី018មកជិះ092ទេបាទអញ្ចឹងត្រូវប្រយ័ត្នប្រយែងណាបងប្អូនណាអញ្ចឹងសូមឲ្យក្តីបំណងពងប្រាថ្នាដែលលោកអ្នកបានជួបនោះឲ្យបានដូចបំណងទៅខមមិនលេខសំណាងគឺលេខ388ហើយពណ៌សំណាងគឺពណ៌ក្រហមសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាបាទហើយលោកអ្នកណាឆ្នាំរកាជួបរឿងសៅម៉ងចិត្តបានច្រើនដែរមួយរយៈហ្នឹងអញ្ចឹងចង់ឲ្យល្អចង់ឲ្យមានលៀបចង់ឲ្យមានសំណាងបងប្អូនគេហៅថាឲ្យបងប្អូនលៀបសោយចេញអញ្ចឹងបងប្អូនកូនក្មួយដែលមិនទាន់លៀបសោយចេញទេបងប្អូនលៀបសោយទាំងអស់គ្នាទៅមានលៀបមានសំណាងហើយបងប្អូនណាមិនទាន់លៀងទេលៀងណាលៀងសើយអស់សើយអស់ចង្ងាយទៅកាក់កោបមកវិញហើយបាទអញ្ចឹងលោកអ្នកដែលចង់លៀងសើយចេញគឺលៀងសើយចេញទាំងអស់គ្នាហើយចង់លៀងសើយលៀងថាម៉េចអានឹងឆាតចូលពេកទៅណាបងប្អូនណាបាទអញ្ចឹងអរគុណបងប្អូនណាបាទអញ្ចឹងសូមជូនពរខ្ញុំសូមជូនពរហើយខ្ញុំសូមទូទាជាបន្តដល់លោកអ្នកដែលកើតឆ្នាំចបាទលោកអ្នកដែលកើតឆ្នាំចបន្តិចបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចចូលមកដល់ហើយអ្នកដែលកើតឆ្នាំចរាសីរបស់លោកអ្នកនៅក្នុងខែ9នៅក្នុងខែ9ខែកញ្ញាឆ្នាំ2024ហ្នឹងលោកអ្នកដែលកើតឆ្នាំចលេខសំណាងគឺលេខ215អ្នកកើតឆ្នាំចលេខសំណាង215ពណ៌សំណាងពណ៌ផ្ទៃមេឃបាទពណ៌សំណាងពណ៌ផ្ទៃមេឃណាអ្នកដែលកើតឆ្នាំចពណ៌សំណាងពណ៌ផ្ទៃមេឃលេខសំណាងលេខ215អ្នកកើតឆ្នាំចហើយទៅណាហើយត្រឡប់មកវិញខមមិនលេខសំណាងមួយគឺលេខ215ពណ៌សំណាងពណ៌ផ្ទៃមេឃអ្នកកើតឆ្នាំចដើមខែជួបរឿងរកម្មរកុសជាមួយគូស្នេហ៍ជាមួយក្រុមការងារជាមួយអ្នកផ្ទះអញ្ចឹងអ្នកកើតឆ្នាំចណាចូលមកដល់ដើមខែលោកអ្នកជួបរឿងរកម្មរកុសច្រើនបាទជួបរឿងរកម្មរកុសច្រើនមែនទែនបាទដល់ប្តីប្រពន្ធត្រូវគ្នាគ្រួសារវាចេះតែមានរឿងរអាក់រអួលរមូលក្រិចជាមួយគ្នាវាមិនសូវយោគយល់គ្នាវាមិនសូវអត់ឱនឲ្យគ្នាវាមិនសូវអត់ជាស្រ័យឲ្យគ្នាវាចេះតែមានរឿងបញ្ហាកើតឡើងមិនចេះចប់មិនចេះហើយអាយយើងខំប្រឹងធ្វើការហើយអាយយើងខំប្រឹងលះបង់ដើម្បីគេហើយនៅតែគេមើលមិនឃើញអំពីការលះបង់របស់យើងយើងជួយគេយើងស្រឡាញ់ប្រពន្ធយើងស្រឡាញ់កូនយើងស្រឡាញ់ប្តីប៉ុន្តែអាគេនឹងដូចជាមិនយល់ចិត្តយើងអាគេនឹងវាមិនសូវព្រួយបារម្ភជាមួយយើងព្រោះថាហៃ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 ជាមួយយើងពេលខ្លះយើងអន់ចិត្តដែរតែការលះបង់ដើម្បីអញ្ចឹងគេមើលមិនឃើញសោះដល់ពេលអញ្ចឹងទៅបាក់ចិត្តណាបាក់ព្រួយចិត្តណាព្រួយមែនតើឆ្នាំចគ្រាន់តែចូលមកដើមខែ9ហ្នឹងមានរឿងរញ៉េរញ៉ៃចូលមកភ្លាមអញ្ចឹងតើជីវិតខ្ញុំហើយរស់បានដល់ពេលណាបាទឥឡូវរស់បានដល់ពេលណាយើងកុំខ្វល់បើថាប្រពន្ធមិនយល់ចិត្តទេនិយាយថាអូនណាអូនឯងហេតុអីបានមិនយល់ចិត្តបងបងបងឯងហេតុអីបានមិនយល់ចិត្តអូនហើយបើនិយាយស្ដាប់គ្នាមិនបានលែងចោលយកប្រពន្ធយកប្តីមួយទៀតណា
បាទអញ្ចឹងឆ្នាំចូលខ្ញុំនិយាយលេងគាត់ខ្ញុំអាណិតថាចូលមកគ្រាន់តែចូលមកដើមខែ9ភ្លាមវាមានរឿងអញ្ញែអញ្ញៃភ្លាមវាមានរឿងមិនល្អភ្លាមអញ្ចឹងវាមានបញ្ហាកើតឡើងភ្លាមអូពិបាកវេទនាកើតទុកមែនតើអ្នកកើតឆ្នាំចូលហ្នឹងណាបាទហើយដល់វាពិបាកទៅលេងឥឡូវវាចូលមកដល់ខែ7នេះអូវាចូលដល់ថ្ងៃ7នេះបាទវាចូលដល់ថ្ងៃ7នេះពីថ្ងៃ7ដល់ថ្ងៃ11អ្នកកើតឆ្នាំចូលមានរឿងទៀតអារឿងនេះមិនមែនរឿងគេរកម្មរកុសអត់យល់ចិត្តទេរឿងអត់លុយអត់លុយធំចារកម្មរកុសទៀតណាបងប្អូនណាបាទមកដល់ផ្ទះប្រពន្ធជេប្តីជេរត់ចូលខារ៉ាអូខេអានឹងមានលុយហើយលើមានអីចូលទៀតប្រពន្ធជេប្តីជេដល់រត់ខារ៉ាអូខេក៏ទៅកើតពួកអត់លុយផងអញ្ចឹងអ្នកដែលកើតឆ្នាំចោពីថ្ងៃទី7ដល់ថ្ងៃទី11លោកអ្នកមានវិបត្តិសេដ្ឋកិច្ចហើយអត់លុយបាទអត់មានលុយទេអត់មានលុយទេធ្វើຫມត់ស្ញាញ់បងប្អូនហើយចឹងអ្នកកើតឆ្នាំចោយើងដឹងរាសីរបស់យើងប្រចាំឆ្នាំអត់ល្អយើងឆុងចោឆុង 100% នៅក្នុងឆ្នាំ2024បាទចោឆុង 100% ឆុងមួយរោគចឹងនៅក្នុងឆ្នាំ2024រាសីឆ្នាំចោប្រកាត់ប្រកិនបាយបិនទៅជាបាយបាតឯអត់ល្អទេអញ្ចឹងអ្នកកើតឆ្នាំចោពីថ្ងៃទី10ពីថ្ងៃ7ដល់ថ្ងៃទី11អត់មានលុយទេដាច់លុយហ្មងស្ទះហ្មងរលួយទិញកាហ្វេរលួយបង់ធនាគារអត់ឃើញទេគឺវេទនាបន្តិចហើយពីថ្ងៃ7ដល់ថ្ងៃទី11បាទអ្នកកើតឆ្នាំចោណាពីថ្ងៃ7ដល់ថ្ងៃទី11អត់ល្អទេមានរឿងមានវិបត្តិកើតឡើងអញ្ញែអញ្ញៃធ្វើឲ្យផ្លូវចិត្តផ្លូវកាយអត់សុខព្រោះវាអត់លុយហើយលោកអ្នកដែលកើតឆ្នាំចោយើងអត់លុយពីថ្ងៃទី7ដល់ថ្ងៃ11ប៉ុន្តែដល់ថ្ងៃទី22ដល់ថ្ងៃទី25ពីថ្ងៃទី22ដល់ថ្ងៃទី25យើងមានលៀបមានជ័យហូរចូលមកវិញបាទយើងមានលៀបមានជ័យហូរចូលមកវិញយើងលក់របស់ដាច់បាទយើងលក់របស់ដាច់ណាអញ្ចឹងយើងអត់លុយយើងដាក់របស់លក់យើងដាក់ដីលក់យើងដាក់ផ្ទះលក់យើងដាក់ឡានលក់យើងដាក់រថយន្តលក់អីឡាននិងរថយន្តវាតែមួយឯងមែនទេយើងដាក់រថយន្តលក់ដាក់ឡានលក់យើងដាក់ស្អីលក់អញ្ចឹងទៅចូលមកដល់ដើមចុងខែហ្នឹងស្រាប់តែពីថ្ងៃទី21អស់ពីថ្ងៃទី22ដល់ថ្ងៃទី25យើងមានបាទយើងមានលៀបមានជ័យយើងក៏លក់របស់នឹងដាច់ទៅបាទយើងក៏លក់របស់នឹងដាច់ទៅអញ្ចឹងយើងហេងមកវិញអញ្ចឹងកាលណាតែលក់របស់ដាច់យើងមានលៀបមានជ័យមកវិញអញ្ចឹងអ្នកដែលកើតឆ្នាំចោពីថ្ងៃទី22ដល់ថ្ងៃទី25គឺយើងនឹងលក់របស់ដាច់ហើយសួរខ្ញុំថាលក់របស់អីដាច់អានឹងខ្ញុំអត់ដឹងដែរបងប្អូនណាបាទខ្ញុំអត់ដឹងថាបងប្អូនលក់របស់អីដាច់ទេប៉ុន្តែខ្ញុំគ្រាន់តែដឹងថាបងប្អូននឹងលក់របស់ដាច់ចន្លោះពីថ្ងៃទី22ដល់ថ្ងៃទី25ខែ9ហើយលោកអ្នកដែលកើតឆ្នាំចោដដែលបាទពីថ្ងៃទីចុងខែហ្មងចុងខែសរុបហ្មងចុងខែអ្នកដែលមិនទាន់មានគូទេមានគូបាទអ្នកដែលមិនទាន់មានគូទេគឺដល់គូហើយបាទហើយអ្នកដែលមិនទាន់មានសង្សារទេក៏មានសង្សារហើយអ្នកដែលមានគូហើយក្តីក៏នឹងមានអ្នកដែលគេមកញ៉ែអ្នកដែលគេមកសុំស្រឡាញ់យើងដែរប៉ុន្តែអ្នកមកញ៉ែដល់កម្រិតណាអ្នកដែលមកសុំស្រឡាញ់ដល់កម្រិតណាក៏វាមិនអាចទៅរួចដែរយើងត្រូវតែតាំងចិត្តតាំងអារម្មណ៍តាំងស្មារតីតែខ្លួនឯងកើតឆ្នាំចោមានប្តីហើយនឹងខ្លួនឯងកើតឆ្នាំចោមានប្រពន្ធហើយនឹងហើយទៅលេបខៃពាកសម្ដីញ៉ៃញងអត់ប្រយោជន៍បានប្រយោជន៍អីទៀតព្រោះវាគ្មានប្រយោជន៍អីកើតឡើងទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចោលោកអ្នកដែលកើតនៅឆ្នាំចោទាំងបុរសទាំងស្ត្រីគឺសូមឲ្យលោកអ្នកប្រយ័ត្នប្រយែងសូមឲ្យលោកអ្នកប្រយ័ត្នណាបងប្អូនណាបាទប្រយ័ត្នហ្នឹងបានន័យថាប្រយ័ត្នយ៉ាត់មានអ្នកទី3ចូលមកជ្រៀតជ្រែកនៅចុងខែ10ចុងខែ9មានប្រពន្ធហើយលេងស្រាប់តែរោស្រីរោញីអីទៀតមានប្តីអីទៅរោប្រុសរោឈ្មោលទៀតអាហ្នឹងវាអត់ល្អទេអញ្ចឹងត្រូវមានតម្លៃសីលធម៌ខ្លួនឯងណា
ហើយបើអ្នកនៅលីវទេអាហ្នឹងអ្នកមេម៉ាយអ្នកកំឡោះអ្នកកំមុំអីអាហ្នឹងអាចរកគូរកសកលបានណាបងប្អូនណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខបានចម្រើនអញ្ចឹងអ្នកកើតឆ្នាំចកុំភ្លេច comment លេខ215ហើយតាំងចិត្តតាំងកាយឲ្យសុបាយឲ្យរីករាយហើយពណ៌សំណាងពណ៌ផ្ទៃមេឃហើយចូលយើងធ្វើចិត្តឲ្យសុបាយហើយចូលយើងធ្វើចិត្តឲ្យរីករាយហើយបាទចូលយើងធ្វើអីមួយដោយមានការប្រុងប្រយ័ត្នបាទបើមិនប្រុងប្រយ័ត្នទេគឺអត់ល្អទេហើយឆ្នាំយើងឆុងផងអញ្ចឹងយើងមិនតាន់លៀងសើចទេយើងលៀងសើចទាំងអស់គ្នាបាទលៀងសើចទាំងអស់គ្នាទៅអ្នកដែលកើតនៅឆ្នាំចអ្នកណាឆ្នាំចមិនតាន់លៀងសើចទេគឺលៀងសើចទៅណាបងប្អូនណាបាទកាលណាតលៀងសើចហើយគឺបានល្អមកវិញហើយនឹងបានកកកបនឹងបានហេងហើយនឹងល្អមកវិញណាបងប្អូនណាបាទអញ្ចឹងឥឡូវនេះខ្ញុំសុំទូទាយដល់លោកអ្នកដែលកើតនៅឆ្នាំកុលបាទអញ្ចឹងអ្នកកើតឆ្នាំចខមមិនលេខសំណាងលេខ215ពណ៌សំណាងពណ៌ផ្ទៃមេឃឥឡូវនេះចូលដល់លោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំកុលលេខសំណាងគឺលេខ364ពណ៌សំណាងពណ៌ស៊ីជំពូបាទពណ៌ស៊ីជំពូណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលលោកអ្នកខមមិនលេខសំណាងគឺលេខ364ហើយពណ៌សំណាងពណ៌ស៊ីជំពូអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលដែលបានទស្សនាការ live របស់លោកគ្រូមហាជុំខមមិនលេខ364ហើយពណ៌សំណាងគឺពណ៌ស៊ីជំពូណាបងប្អូនណាបាទខមមិនទាំងអស់គ្នាយកលៀបយកជ័យយកលៀបយកសំណាងទាំងអស់គ្នាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលលោកអ្នកដើមខែគឺលោកអ្នកមានលៀបហូរចូលលោកអ្នកដើមខែឆ្នាំកុលគ្រាន់តែចូលដល់ខែ9ភ្លាមមានលៀបហូរចូលភ្លាមអញ្ចឹងលៀបជ័យដែលលោកអ្នកឆ្នាំកុលទទួលបាននៅដើមខែ9នោះគឺជាលៀបជ័យស្អីគេខ្ញុំសូមជម្រាបជូនអស់លោកអ្នកថាលៀបជ័យដែលលោកអ្នកទទួលបាននៅក្នុងខែ9សម្រាប់លោកអ្នកដែលកើតឆ្នាំកុលគឺលៀបជ័យតាមរយៈការរកស៊ីមុខរបរចំនួនជួញដូររបស់អស់លោកអ្នកអញ្ចឹងលោកអ្នករកស៊ីអីលោកអ្នកជួញដូរអីគឺនឹងបានដូចបំណងដូចថាលោកអ្នកលក់មាសអាហ្នឹងលោកអ្នកបានចំណេញពីមាសទៅលោកអ្នកលក់ចាប់ហួយលោកអ្នកបានចំណេញពីចាប់ហួយទៅលោកអ្នកធ្វើអីគឺលោកអ្នកនឹងបានដូចបំណងដែលលោកអ្នកបានពងប្រាថ្នាអញ្ចឹងលោកអ្នកនឹងបានកាក់កបលោកអ្នកនឹងបានជោគជ័យសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលនៅដើមខែមានលៀបហូរចូលអ្នកធ្វើការមានលៀបតាមរបៀបអ្នកធ្វើការអ្នករកស៊ីមានលៀបតាមរបៀបអ្នករកស៊ីអ្នកធ្វើអីមួយគឺមានរបៀបតាមអ្វីដែលលោកអ្នកកំពុងតែជួបប្រទះហើយបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំកុលដដែលពីថ្ងៃទី10ពីថ្ងៃទី9បាទចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី12ពីថ្ងៃ9ដល់ថ្ងៃទី12លោកអ្នកដែលកើតនៅឆ្នាំកុលគឺលោកអ្នកថែរក្សាសុខភាពលោកអ្នកត្រូវថែរក្សាសុខភាពបន្តិចណាលោកអ្នកណាបាទបើលោកអ្នកមិនថែរក្សាសុខភាពទេលោកអ្នកនឹងឈឺហើយអញ្ចឹងពីថ្ងៃ9ដល់ថ្ងៃ12លោកអ្នកត្រូវថែរក្សាសុខភាពបាទថែរក្សាសុខភាពណាសុខភាពរបស់លោកអ្នកមិនល្អទេព្រោះទួរេសីនៅអ្នកដែលកើតឆ្នាំកុលចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី12គេថាលោកអ្នកត្រូវឈឺបាទគេថាលោកអ្នកត្រូវឈឺអញ្ចឹងលោកអ្នកត្រូវប្រយ័ត្នប្រយែងបន្តិចបើលោកអ្នកមិនប្រយ័ត្នទេលោកអ្នកនឹងមានជំងឺឈឺរួមរឹតពីឈឺតិចទៅឈឺច្រើនអញ្ចឹងលោកអ្នកត្រូវប្រយ័ត្នថែរក្សាសុខភាពណាបាទហើយលោកអ្នកដែលកើតនៅឆ្នាំកុលដដែលពីថ្ងៃទី20ដល់ថ្ងៃទី23ពីថ្ងៃទី20ដល់ថ្ងៃទី23ខែ9លោកអ្នកកុំដើរឆ្ងាយបាទលោកអ្នកដែលកើតឆ្នាំកុលណាពីថ្ងៃទី20ដល់ថ្ងៃទី23សូមលោកអ្នកកុំដើរឆ្ងាយឲ្យសោះបាទដើរឆ្ងាយហ្នឹងមិនថាដំណើរណាឆ្ងាយតែដើរឆ្ងាយទៅវាអាចមានគ្រោះថ្នាក់កើតឡើង
តែដល់ឆ្ងាយទៅវាអាចមានរឿងកើតឡើងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលសូមប្រយ័ត្នកុំដល់ឆ្ងាយណាបងប្អូនណាបាទកុំដល់ឆ្ងាយសោះបាទដល់ឆ្ងាយអត់ល្អទេអញ្ចឹងកុំដល់ឆ្ងាយដល់ចិត្តចិត្តទៅល្អមកវិញហើយប៉ុន្តែបើចាំបាច់ត្រូវមីសយ៉ុងត្រូវបេសកកម្មចុងខែពីថ្ងៃ20ដល់23ថាក់លើបជាមេបជាត្រូវតែទៅព្រោះកតាបកិតអាហ្នឹងត្រូវប្រយ័ត្នណាហើយប្រយ័ត្នហើយលៀងសើចចេញទៅបាទអ្នកដែលមិនទាន់លៀងសើចគឺត្រូវលៀងសើចចេញក្រោយពីលៀងសើចហើយគឺយើងបានកាក់កោគឺយើងបានរីកចម្រើនត្រឡប់មកវិញអញ្ចឹងល្អមកវិញណាអ្នកកើតឆ្នាំកុលបាទអ្នកដែលកើតឆ្នាំកុលដដែលនៅចុងខែមានរឿងពីររឿងធំធំដែលយើងត្រូវជួបប្រទះហើយសូមបបវាជាឆ្ងាយអ្នកកើតឆ្នាំកុលនៅចុងខែ9ចូលមកដល់លោកអ្នកត្រូវជួបរឿងពីររឿងទី1លោកអ្នកនឹងមានគេនិយាយដើមលៀបពណ៌មូលបង្កើតយើងអត់ខុសគេថាយើងខុសយើងអត់ធ្វើអីផងគេថាយើងនឹងមានរឿងកើតឡើងអញ្ចឹងអ្នកដែលកើតនៅឆ្នាំកុលចុងខែចូលមកដល់លោកអ្នកនឹងមានបញ្ហាកើតឡើងគឺគេនិយាយដើមគឺគេលៀបពណ៌គឺគេមូលបង្កើតព្រោះតែយើងអត់ធ្វើអីសោះស្រាប់តែគេមកធ្វើបាបយើងយើងអត់ដឹងអីសោះស្រាប់តែគេមករករឿងយើងអត់ធ្វើអីសោះស្រាប់តែគេមកលៀបពណ៌យើងចំណែកនឹងទីឈ្នានេះយើងអញ្ចឹងអ្នកដែលកើតឆ្នាំកុលចុងខែចូលមកដល់គឺមានរឿងគេនិយាយដើមហើយចុងខែដែលចូលមកដល់ទៀតអ្នកដែលកើតឆ្នាំកុលនឹងមានសាច់ញាតិចិត្តស្លាប់ទៀតបាទតាមជើងលេខគេថាចំលេខបាត់បង់មនុស្សជាទីស្រឡាញ់ចំលេខបាត់បង់មនុស្សជាទីស្រឡាញ់ណាអញ្ចឹងយើងមានឪពុកម្ដាយចាស់ជរាមានដូនតាចាស់ជរាត្រូវត្រៀមចិត្តមើលថែរក្សាគាត់ឲ្យហើយវាអាចចុងខែ9ឬដល់ពេលណាមួយវានឹងចាក់ចេញទៅឆ្ងាយទៅព្រោះថាមនុស្សយើងវានឹងមានការធម្មតាការនិរិះការជួបការប្រត់ប្រាស់វាជារឿងធម្មតាចឹងលោកអ្នកត្រូវប្រយ័ត្នណាចឹងឆ្នាំកុលចុងខែ9មានរឿងធំ2ទី1គេនិយាយដើមទី2អាចបាត់បង់សមាជិកជាទីស្រឡាញ់ចឹងខ្ញុំសូមជូនពរណាឲ្យលោកអ្នកទាំងអស់ជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយរស់ស៊ីមានបានកាក់កបជារៀងរហូតតទៅហើយឆ្នាំកុលអ្នកដែលកើតឆ្នាំកុលខមមិនលេខសំណាងគឺលេខ364ពណ៌សំណាងគឺពណ៌លាបពណ៌ជ័យខ្ញុំទស្សន៍ទាយឆ្នាំកុលចប់នៅវេលាម៉ោង11:11ម៉ោង11:11ហើយអ្នកមើល311អ្នកកូនបើគេបាទអ្នកមើល311អ្នកម៉ោង11:11អញ្ចឹងជាម៉ោងល្អជាម៉ោងចក្រវាលអញ្ចឹងបានថាយើងដែលនៅទស្សនាការឡាយលោកគ្រូមហាជុំម៉ោង11:11នេះសិតតអ្នកមានលៀបមានជ័យអញ្ចឹងចាប់ពីយប់នេះទៅចាប់ពីស្អែកទៅយើងនឹងមានលៀបយើងនឹងមានជ័យហូរចូលគ្រប់គ្នាចឹងយើងត្រៀមខ្លួនទទួលលៀបទទួលជ័យហើយយើងសុខសប្បាយទាំងអស់គ្នាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលចឹងខ្ញុំគ្រូមហាជុំសូមអនុញ្ញាតគ្រប់លៀបប៉ុណ្ណឹងឯងព្រមរៀបត្រីជ្រៀលជ្រែហើយយប់ហើយចឹងសូមអរគុណណាស់បងប្អូនណាបាទសូមជូនពរសិទ្ធិពរជ័យសេរីសួស្តីវិបុលសុខមហាប្រសើរជូនដល់អស់លោកអ្នកសូមជួបប្រទះទៅនឹងសេចក្តីសុខកំបីឃ្លៀងឃ្លាតឡើយគ្រូមហាជុំសូមអរគុណសូមជម្រាបលាបាទហេងហេងណាបាទអរគុណកាក់កប